ដល់ហើយមេឃថ្ងៃនេះដឹងមិនអីនេះឬសូក្មេងៗថាភ្លើងឆេះតាំងពីម៉ោង9ព្រឹកមិញហើយភ្ញាក់ពីសម្រាកមកមានណាចេញមកក្រៅលេងធុំក្លិនប្រហើយធុំអាក្លិនភ្លើងឆេះហើយមកមេឃដល់ហើយឡើងក្រហមព្រឿងព្រឿងឯមានអត់មានស្រឡះទេមើលអាមេឃផ្សែងភ្លើង ហើយមិញចូលមើលនូមិញឃើញឆេះតែតបានមើលចំនឹងឆេះនៅខាងណាប៉ុន្តែគេថាខាងនៅត្រនតូឡើងល្ងឹតជាងនឹងទៀតអញ្ចឹងមានតែឆេះនៅខាងអាប់នោះអាប់អីខាងនោះពីនេះពីយើងទៅប្រហែលជា3 3 4ម៉ោងមកដល់ឆ្នាំមុននោះឆេះនៅអាមេរិកកាណាដាយើងនិយាយចំទៅឆេះសឹងតែរាល់ឆ្នាំដែរឆេះខាងអាប់នោះនឹងពួកខាងនោះសម្បូរព្រៃហើយសម្បូរព្រៃហើយចំខែនេះក្តៅទៀតធ្លាក់តល្ងើកភ្លើងតិចឬមួយអីហ្នឹងឆេះបាត់ហើយតែបានឆេះហើយមិនអាចពលុតទេព្រោះអីខាងនោះព្រៃច្រើនណាស់ព្រោះឆេះផ្ទះឆេះអីទៅយើងអាចពលុតតន់ខ្លះតែបើថាឆេះព្រៃនេះមិនអាចពលុតទេមានតែឲ្យឆេះបដ ாய் ទៅពលុតដែរតែគូពលុតវាមិនឈ្នះដែរសិតតែខ្លះគេយកយន្តហោះបើកទឹកពលុតទៀតប៉ុន្តែពលុតវាមិនឈ្នះទេបានតែពលុតតែកាត់មុខវាតែបើថាពលុតដល់កន្លែងឆេះត្មងមិនអាចទេចំខែនេះចេះក្តៅមើលមេឃដល់ងឹតឈឹងសមិញលេងក្តៅក្តៅដល់កហើយហ្នឹងកន្លែងធ្វើការ hit break អាពេលយប់ហើយហ្នឹងនៅតែ hit break ទៀតពួកដេ1ម៉ោងឈប់1ម៉ោងឈប់ហើយយើងក៏1ម៉ោងឈប់ដែរនិយាយទៅ3 3វេនឈប់ទាំង3វេនធ្វើការ1ម៉ោងឈប់1ម៉ោងឈប់វាក្តៅពេកស្រាប់តែពេលព្រឹកមិញនេះលេងភ្លើងឆេះបណ្ដោយ